បងប្អូនថ្ងៃនេះគ្រូសាកំណត់សម្រាប់ទទួលបានសមាជិកថ្មីមួយទៀតហើយដៃខ្លីជើងខ្លីបងប្អូនបាទ តែចិត្តអត់ខ្លីទេ ចិត្តអត់ខ្លីទេ មុំមុំមុតហ្មង ហើយថ្ងៃហ្នឹងមកទៅថ្ងៃហ្នឹង មកលេង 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 មកលេងគេ មកលេងគ្រូខៅ មកលេងក៏មកធ្វើការ មកលេងគ្រូខៅសិនហើយចាំធ្វើចាំគ្រូខៅអត់ជ្រើចាំធ្វើការ ពីខៅជ្រើធ្វើការ លឺលឺគេថាគ្រូខៅជ្រើខ្លាំងណាស់ចង់វាយហ្មង ពីខៅ បាទ ស្លាញ់ប្រុស ឃើញអញ្ចឹងណាអញ្ចឹងណាឃើញ ថ្ងៃនេះបងប្អូនណាគឺអំពើទឹកគឺមកតាមមេខ្ញុំមួយថ្ងៃទៅកោះរងបងប្អូនណាកោះរងក៏ដូចជាកំពង់សោមបើកវ័ន2នាក់ថ្ងៃហ្នឹងបើកវ័ន2នាក់ហើយគេមកលេងគេមកលេងហើយចង់ធ្វើការចង់ធ្វើការមួយមេអត់ ចង់ ចង់ តែចាំមើលសិនចង់តែចាំមើលសិន ខ្លួនឯងការងារច្បាស់លាស់ណាស់ មិនមិនថាច្បាស់លាស់ពងត្រាំ20ឆ្នាំជាងពងមិនត្រូវសើច នាងបងគុំត្រឲ្យអាអំពើទឹកធ្វើការបងខមមិនអ្នកមួយហ៎បាទគុំត្របាទគុំត្រមកមើលគ្រូខៅពេញចិត្តអាអំពើទឹកធ្វើការ ពិត ហ៎ អូនេះ ម៉ាន200ម៉ាន200 200 អឺបាន 100 បាទបាទ សុំមកទៀតបាន 100% 100%មកថាអាំងមួយ អឺ Good luck bro. បាទប្រៃតគុំត្រម៉ាន200អូនណាឲ្យចូលធ្វើការ 100% 100 200 តែគ្នាខ្ញុំតែសួរមិនកំរយដែរ ចឹងមកឃីងទំដោះបែនម៉ាន មក មកជួយ ខ្លីខ្ញុំមានអត្ថន័យគេខ្លំទៀត គុំគុំត្រម៉ានគុំត្រម៉ាន200 100 100 200នេះឥឡូវស៊ូមេខ្ញុំម្ដងបងប្អូនឥឡូវឲ្យចូលញ៉ាំអីសិនបងប្អូនមេគិតមិនដែរមេសមាជិកថ្មី អូពិលទឹកមែន បាទ នេះអាស្រ័យពិលទឹកមកលេលើលេលើអាមិនដឹងក្បាលទុយហើយទៅទៅធ្វើមួយបងលូតណាច្បាស់ ត្រូវ មេចូលចិត្តអ្នកច្បាស់លាស់ហ្នឹង មិនដូចអូនព្រៃសឯងលេណាណាប្រូកៅគ្មានពាក់ព័ន្ធទេអូខេធ្វើបែនប៉ុន្តែបើពាក់ព័ន្ធមួយអ្នកដតីហើយមិនដាច់ស្រេចហ្នឹងគឺនៅធ្វើទៅ នៅធ្វើគាត់ទៅ ហ្នឹងហើយ ខ្ញុំច្បាស់លាស់ជាងលោកខាង ហ្នឹងហើយមានអីទេបងឯងច្បាស់លាស់លើអនឯងទេណា ហា ហើយការងាររាល់ថ្ងៃដឹងត្រាប់ហើយមានអីទៅពិបាកទេគឺស្រូដើរតបើងវ័នឯងបងប្អូនដូចថ្ងៃហ្នឹងចឹងគ្រូសាកំណត់សម្រាប់តបើងវ័នជួបបងប្អូននៅខេត្តកំពង់សោមខេត្តផ្សៃអនុហ្នឹងបងណា ក្រុម ចំនួន ខេត្ត 2នាក់ សីហនុ 2នាក់បងប្អូននៅកោះរងមួយនៅអូជ្រៅមួយចឹងបងប្អូនអរគ្នាណាអូមួយអូមួយហ្នឹងហើយហ្នឹងហើយបងប្អូនបើតាក់តងទៅបងនៅកំពង់សោម បាន អត់ ទៅ អត់បានទៅបើក5លានវិញបងប្អូនបើក5លាននៅស្អីគេនៅព្រៃវែងនៅខេត្តព្រៃវែងបងប្អូនអរគ្នាបាទ ស្រុកកំចាយមា ស្រុកកំចាយមាបងប្អូនអរគ្នាដោយសារមិនបងប្អូនមួយរយៈហ្នឹងគឺក្រុមហ៊ុនកំណត់ស្នោះរវល់ដោយសារបើកសាខាក៏ដូចជាបើកដេប៉ូគឺច្រើនកន្លែងមែនតែនតែម្ដងបងប្អូននៅស្វាយរៀងគឺបើកមួយកន្លែងគឺមានម៉ូតូអាសង់25មួយគ្រឿងហើយនឹងប្រាក់រហូតដល់40លានរៀលបងប្អូនណាហើយមានវ័នប្រាក់ខែទៀតបងប្អូនហើយនៅផ្សារព្រៃជ្រៃក៏ដូចគ្នានឹងបងប្អូនគឺមានម៉ូតូមួយគ្រឿងដូចគ្នាហើយមានវ័នធំទៀតបងប្អូនអរគ្នាហើយឥឡូវគឺមេបើកដល់ផ្សារដីថ្មីទៀតបងប្អូនណានៅចិត្តលូ5បងប្អូននិយាយទៅបងប្អូន ណាលោកប្រាប់ គ្រប់ត្រកំណត់សម្រស់ក៏ដូចជាគ្រប់ត្រផលិតផលដែលមានគុណភាពល្អនិងទង្វើល្អអំពើល្អហើយក្រុមហ៊ុនឥឡូវចាប់ផ្ដើមបើកសាខាជាច្រើនដើម្បីដាក់ការងារឲ្យបងប្អូនខ្មែរយើងបានធ្វើច្រើនអញ្ចឹងបងប្អូនដោយសារម៉េចដោយសារតែក្រុមហ៊ុនមិនជួ BA ទុកលុយដាក់រង្វាន់ជួអតិថិជននិងធ្វើកម្មវិធីសប្បុរសធម៌អញ្ចឹងបងប្អូនអរគ្នាបាទអរគុណបងប្អូនដែលតែងតែគ្រប់ត្រកំណត់សម្រស់ហើយអាហូបអស់ហើយប៉ុណ្ណឹង អត់អស់ហើយចាំឲ្យគ្រូខៅត មួយចានហូបអស់ចប់អត់ទេ ម្លែកហើយអត់អស់ទេ ញ៉ាំអស់ អត់អស់ទេញ៉ាំអស់ញ៉ាំធត់ អ៊ូដាំគោផឹកអី ហើយអត់ញ៉ាំអត់ធំទេណា ធំអស់ហើយតំណា ប៉ុណ្ណឹង អស់ហើយ បងប្អូនអរគុណបងប្អូនណាគ្រូសាកំណត់ស្រស់ចេញទៅកំពង់សោមឯងបងប្អូន